្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរកម្ពុជានឹងទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិច្រើនជាង5លាននាក់ក្នុងឆ្នាំ2023បើធៀបនឹងឆ្នាំ2022ដោយសារតែស្ថានភាពកាន់តែធូរស្រាលពីជំងឺ COVID-19 និងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ខ្វាត់ខ្វែងដែលសម្រួលដល់ការធ្វើដំណើររបស់ទេសចរមកពីគ្រប់មជ្ឈដ្ឋាននេះបើតាមអ្នកនាំពាក្យក្រសួងទេសចរពិធីបុណ្យចូលឆ្នាំខ្មែរបានចាប់ផ្ដើមនៅថ្ងៃសុក្រនេះហើយនឹងបន្តបញ្ចប់ទៅនៅថ្ងៃអាទិត្យក្នុងសប្ដាហ៍នេះអ្នកនាំពាក្យក្រសួងទេសចរលោកតបសុភ័ក្ររំពឹងថាភ្ញៀវជាតិនិងអន្តរជាតិដែលដើរកំសាន្តក្នុងប្រទេសកម្ពុជានឹងកើនឡើងលើឆ្នាំ2022ប៉ុន្តែលោកមិនទាន់អាចប៉ាន់ស្មានថាបានប៉ុន្មាននោះទេដោយត្រឹមតែបញ្ជាក់ថាការអំឡុងពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំ2022កម្ពុជាទទួលភ្ញៀវទេសចរផ្ទៃក្នុងបានចំនួនជាង5លាននាក់យើងមានការកំពុងទុកថានឹងមានទេសចរកើនច្រើនជាងឆ្នាំមុនដោយសារតែឆ្នាំនេះយើងមើលស្ថានភាពកូវីដ19របស់យើងក៏កាន់តែល្អប្រសើរបាទប្រជាជនមានភាពស្មោះក្នុងសហគមន៍នឹងរឹងមាំដោយសារតែការចាក់វ៉ាក់សាំងកូវីដ19នេះបានគ្របដណ្ដប់ទូទាំងប្រទេសហើយមួយវិញទៀតឯការរចនាសម្ព័ន្ធត្រួតត្រងទេសចរយើងក៏មានភាពងាយស្រួលច្រើនជាងមុនដែរបើបិទតែមូលដ្ឋានជីវកម្មខ្លះនៅបិទដំណើរការប្រហែលជាតិចតួចទេហើយវា15%អ្នកដែលបានបិទអាលើកមុនតែគាត់មិនទាន់បានបើកឡើងវិញលោកបន្ថែមថាយើងមិនទាន់អាចតាមស្មានបានច្បាស់លាស់នៅឡើយប៉ុន្តែការពិចារណាឆ្នាំ2022កន្លងទៅមុនចូលឆ្នាំថ្មីហ្នឹងគឺជាង5លានអ្នកណាបាទជាង5លានអ្នកអញ្ចឹងសម្រាប់ឆ្នាំ2023នេះខ្ញុំគិតថាក៏មិនក្រោមនឹងដែរលោកបន្តថាចំពោះតែខេត្តសៀមរាបមួយគឺក្រសួងទេសចរបានប្រមាណថាក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនៅទទួលបានភ្ញៀវទេសចរផ្ទៃក្នុងមិនតិចជាង2លាននាក់នោះទេដោយសារចាំខួប10ឆ្នាំនៃការប្រារព្ធអង្គសង្ក្រាន្តផងដែរប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាអ្នកស្រីឆៃស៊ីវលីនក៏មើលឃើញថាក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនេះឆ្នាំនេះកំណើនទេសចរផ្ទៃក្នុងនឹងកើនឡើងអ្នកស្រីថាដំណើរកំសាន្តនៅពេលបុណ្យចូលឆ្នាំប្រពៃណីខ្មែរនេះក៏ជួយធ្វើឲ្យសេដ្ឋកិច្ចមូលដ្ឋាននិងសេដ្ឋកិច្ចជាតិរស់ឡើងវិញផងដែរព្រោះនៅពេលណាភ្ញៀវទេសចរចេញដើរគឺត្រូវការសេវាកម្មនានាដូចជាសេវាដឹកជញ្ជូនទាំងផ្លូវអាកាសផ្លូវគោកផ្លូវទឹកសេវាស្នាក់នៅសេវាម្ហូបអាហារនិងសេវាផ្សេងៗទៀតជាច្រើនការចេញដើរទេសចរឆ្លងកាត់ពីតំបន់មួយទៅតំបន់មួយរបស់អ្នកធ្វើដំណើររបស់អ្នកទេសចរហ្នឹងគឺបានជួយយ៉ាងច្រើនទៅដល់អាជីវកម្មទេសចរអាជីវកម្មទាំងអស់ចារួមទាំងការផ្គត់ផ្គង់វិស័យផ្សេងផ្សេងរបស់ទេសចរនិងមានការចូលរួមផ្គត់ផ្គង់ពីអន្តរវិស័យផងដែរចាខ្ញុំធ្វើឲ្យសេដ្ឋកិច្ចមូលដ្ឋានសេដ្ឋកិច្ចជាតិហ្នឹងគឺរស់ឡើងវិញចាអ្នកស្រីបន្ថែមថាអាជីវកម្មដែលធ្លាប់បិទទ្វារនិងផ្អាកកាលអំឡុងពេលមានការរីករាលដាលនៃជំងឺ COVID-19 ជិត 4,000 ទីតាំងគឺមកដល់ពេលនេះអាជីវកម្មទាំងនោះភាគច្រើនបានបើកដំណើរការឡើងវិញអ្នកស្រីបន្តថាតាមការសង្កេតនៅឆ្នាំនេះពិធីបុណ្យចូលឆ្នាំមានការរៀបចំធំនិងគ្រប់ទីកន្លែងជាពិសេសនៅខេត្តសៀមរាបទោះជាយ៉ាងណាក៏ដោយអ្នកជំនាញទេសចររូបនេះថាដើម្បីអាចឲ្យអាជីវកម្មទាំងអស់ក្នុងវិស័យទេសចរអាចដំណើរការដោយរលូនដូចមុនពេលដែលមិនទាន់មានការឆ្លងរាតត្បាតនៃជំងឺ COVID-19 នោះប្រទេសកម្ពុជាអាចត្រូវការពេលជាង1ឆ្នាំទៀតក្រុមហេតផលថាធនធានមនុស្សដែលបានចាក់ចែងពីវិស័យទេសចរមិនទាន់វិលមកវិញហើយអាជីវកម្មខ្លះទៀតក៏មិនទាន់អាចដំណើរការឡើងវិញបាន
នៅក្នុងវិស័យទេសចរនេះសារព័ត៌មានអនឡាញថ្មីៗបានរាយការណ៍ព័ត៌មានមួយកាលពីថ្ងៃទី12ខែមេសាថាកាលពីឆ្នាំ2022កម្ពុជារកចំណូលបានប្រមាណ1,415,000,000ដុល្លារពីទេសចរអន្តរជាតិប្រមាណជាង2,000,000នាក់ខណៈទេសចរជាតិមានប្រមាណ14,000,000នាក់ដែលដើរកំសាន្តទូទាំងប្រទេសបានផ្ដល់ចំណូលប្រមាណ650,000,000ដុល្លារអាមេរិកផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលាស់លីបលីប VOA